ខ្ញុំសូមជម្រាបសួរបងប្អូនជាទីគោរពនិងសូមជម្រាបសួរបងប្អូនដែលកំពុងតែរស់នៅទីក្រុងម៉ុងក្រាលខេត្តទីបេកប្រទេសកាណាដាហើយថ្ងៃនេះបងប្អូនបានឧបត្ថម្ភថវិកាចំនួន100ដុល្លារសហរដ្ឋអាមេរិកដើម្បីប្រគេនដល់ប្រជាជនសឿនហៃដែលជាប្រជាជនព្រះអង្គសកម្មមែនទែនចំពោះបញ្ហាព្រំដែនកម្ពុជាយួននេះហើយប្រមាណទឹកមុននេះគឺព្រះអង្គបានមុនទៅព្រំដែនម្ដងដែរត្រូវបានពួកយួននឹងវាយយ៉ាងដំណំហើយត្រូវបានទៅព្យាបាលនៅប្រទេសថៃមួយរយៈហើយឥឡូវព្រះអង្គមុនមកវិញហើយថ្ងៃនេះដែរយើងបានមកថវិកា100ដុល្លារពីប្រជាជនពី បងប្អូនដែលរស់នៅប្រទេសកាណាដាដូចមានរៀននៅខាងក្រោមហើយស្របពេលដែលលោកប៉ែនពុទ្ធសភានារីកាវិសេសកំពុងបំពេញបេសកកម្មនៅទីក្រុងម៉ុងរ៉េអាល់ខេត្តទីបេកប្រទេសកាណាដាដើម្បីរៃអង្គាសថាវិការកសាងសាលារៀននៅតំបន់អារ៉ៃនៅខេត្តកោះកុងសប្បុរសជនខ្មែរក៏បានឧបត្ថម្ភថាវិការមួយចំនួនដល់ប្រជាជនយិនរតនសុធាវីប្រជាជនខំអុនប្រជាជនសឿនហៃនិងយុវជនខុនខាមរិនផងដែរនៅក្នុងនោះ អ្នកឧបត្ថម្ភរួមមានមួយឧបាសិកាហេនរតនសុធាវីសម្រាប់បុណ្យផ្កា100ដុល្លារពីរឧបាសិកាអឹងចន្ទាប្រគិនសម្រាប់បុណ្យផ្កាប្រដេកជនយិនរតនសុធាវី25ដុល្លារនិងប្រដេកជនសឿនហៃ50ដុល្លារកាណាដានិងឧបត្ថម្ភយុវជនខុនខាមរិន30ដុល្លារ3អ្នកមីងទី3អ្នកមីងទី7ប្រគិន សម្រាប់បុណ្យផ្កាប្រដេកជនយិនរតនសុធាវី40ដុល្លារនិងសម្រាប់ប្រដេកជននិងសម្រាប់ព្រះអង្គ50ដុល្លារទន្ទឹមនោះប្រគិនប្រដេកជនសឿនហៃ25ដុល្លារនិងប្រគិនប្រដេកជនខំអុនដែលទើបតែចេញពីមន្ទីរពេទ្យថ្មីៗនេះគឺ25ដុល្លារនិងឧបត្ថម្ភយុវជនខុនខាមរិន20ដុល្លារឧបាសិកាអឹងសុវិជាប្រគិនប្រដេកជន សឿនហៃ50ដុល្លារនិងប្រគិនប្រដេកជនខំអុនដែលទើបចេញពីមន្ទីរពេទ្យ50ដុល្លារកាណាដាវាស្មើនឹង380ដុល្លារសហរដ្ឋអាមេរិកថវិកាសម្រាប់ប្រដេកជនយិនរតនសុធាវីគឺ225ដុល្លារកាណាដាវាស្មើនឹង190ដុល្្លារសហរដ្ឋអាមេរិកហើយថវិកានេះយើងបានចាត់ចែងរួចហើយសរុបថវិកាសម្រាប់ប្រដេកជនសឿនហៃ 125ដុល្លារកាណាដាវាស្មើនឹង100ដុល្លារសហរដ្ឋអាមេរិកដែលយើងកំពុងតែនឹងយកថវិការនេះទៅប្រគល់ដល់គុណឥឡូវហ្នឹងហើយនឹងសរុបថវិការសម្រាប់ប្រជាជនខំអន់មកចិត្តសិបប្រាំដុល្លារកាណាដាវាស្មើនឹង50ដុល្លារសហរដ្ឋអាមេរិកថវិការសម្រាប់យុវជនខុនខាមរិនគឺ50ប្រាំដុល្លារកាណាដាវាស្មើនឹង40ដុល្លារសហរដ្ឋអាមេរិកហើយថវិការនេះយើងបានចាត់ចែងរួចហើយ ហើយសូមបញ្ជាក់ផងដែរថាសរុបប្រជាជនទាំងអស់នេះសុទ្ធតែធ្លាប់បានឧបត្ថម្ភថវិការជួយជនក្រីក្រនៅប្រទេសកម្ពុជាតាមរយៈនៃរីកាវិស័យក្នុងមកនឹងជួយឧបត្ថម្ភថវិការកសាងសាលារៀននៅតំបន់អរ៉ាញ់ផងដែរលើកពីនោះទៀតលោកគូជ្រោយថេងឧបត្ថម្ភថវិការ 50ដុល្លារលោកគូជ្រោយថេងគឺរស់នៅសហរដ្ឋអាមេរិកហើយសរុបទាំងអស់ថវិការចំនួន150ដុល្លារដូច្នេះដោយសារថវិការនៅក្នុងដៃខ្ញុំហើយខ្ញុំសូមប្រគល់ថវិការនេះប្រគល់ព្រះអង្គតែម្ដងបាទ សាធុសាធុសាធុគោរពតំណាងព្រះមហាក្សត្រកណ្ដាលជោសុខចំនួនកងទ័ពការវាគុំចាប់ខ្ញុំសុខដំណឹងនេះដល់ម្ចាស់ដើមទៀនដែលបានលះបង់នូវកាយពលទាំងកម្លាំងកាយទាំងកម្លាំងសទ្ធាទាំងទឹកលួយដើម្បីជំរុញដល់ប្រសង់ខ្មែរនិងស្នេហាជាតិឲ្យក្របឡើងហើយអាត្មាបានធ្វើកិច្ចការងារនេះយ៉ាងពុះពលហើយយើងមិនខ្លាចទេជីវិតយើងមានតែមួយយើងដើម្បីប្រទេសជាតិរបស់យើងទាំងអស់គ្នា សូមអំពាវនាវដល់មើលអង្គទូតទាំងប្រទេសទាំងខ្មែរក្រមទាំងខ្មែរកណ្ដាលទាំងខ្មែរនៅស្រុកក្ដីខ្មែរយើងទាំងអស់គ្នាក្រោកឡើងពីព្រោះថាកាលណាបើយើងជាប្រសង់យើងមិនគិតគូររឿងប្រទេសជាតិយើងទេបានន័យថាយើងបណ្ដោយអោយសត្រូវសួរជាតិចូលសម្លាប់ខ្មែរហើយលាបទឹកដីខ្មែរនៅថ្ងៃអនាគតទៀតហើយដូច្នេះសូមចម្រើនពរឲ្យសូមថ្លែងអំណរគុណឲ្យញោមកើតកាលវាគុំរយៈប្រជុំក្នុងសង្គមរសា រស់ស៊ីមានបានកើតជាតិអាណានិគមអូស្កលវៀតថាជនជុំជាតិបាក់ពួកគ្រួសារនិយមជនក្បត់ជាតិនិយមជនពុករលួយនិយមជាដើមអូស្កលទេមនុស្សចិត្តធัวមនុស្សចិត្តល្អមនុស្សចិត្តជាមនុស្សស្នេហាជាតិសង្គ្រោះជាតិរួមដៃគ្នាទាំងខ្មែរក្នុងនិងខ្មែរក្រៅរំដោះប្រទេសជាតិយើងចេញពីអាណានិគមនិយមយួនក៏ដូចជាអាណានិគមនិយមជនតកាជាដើមពោចម្រើនពោវាអាត្មាភាពសឿនហើយ
sông chia bông ta thay bậc ca để bông ôn để nhà mà ao đại chúng là lấy dương văn kiên đại chúng thấy hay sập ra chuẩn được on cứ tay tay chui ôm tham thay bậc ca là chuẩn đồng thôn nơi tây campuchia hay cam mền tên được chứ nhé chỉ cho các sông thay nó còn nhận chơi chơi đa bông ôn đại luôn nơi thì công bông để ao khai cuộc bay tây canada đã ôm tham thay bậc ca đó dương nhóm đam bay bậc kiên là bậc sang nâng chuẩn đồng thôn sẽ tiếp บ่าได้ยินเสียงสู่บ่าวๆชาวโรงเรียนแต่งงานจิตติมิตรใจจิตใจบ่าวๆสอบประจนแต่ใจแต่งงานบ่าวโรงเรียนตามถึงคงเฟซบุ๊กไงนี่คือมาตามประสบเพียรในรายการสร้างเมียนเกียรติยุบบรรจุบ่าวๆสายจิตใหม่ดอกจิตไทยให้ตรงนี้นี่คือขนมพิธีสวดมนต์สอบโรคองค์เสียใจจิตเนสนาหารจิตดอกชนาบนุกยังเคยทักยังมาจูบบ่าวๆอันนี้มีระบุจิตใจเนี่ยแต่จิตเนี่ยครอบแต่ตามด้านบ่าวโรงเรียนตามถึงคงในรายการสุดท้ายให้มาเราได้คือบ้านในจูบบ่าวใครจงซีให้นางงานเนี่ยมีสุด
ជាមួយគ្នាជាមួយគ្នាដោយគ្នាអញ្ចឹងហើយបងស្រីកឹមស៊ីនឹងក៏ប្រថុំគម្រោងកសាងសាលានៅតំបន់អរ៉ៃបន្ទុន50ដុល្លារកាណាដាហើយនឹងបងស្រីសិតណែនឹងចំនួន20ដុល្លារសរុបបាន20ដុល្លារកាណាដាសរុបទៅជាថវិកាកាណាដានឹងគឺចំនួន70ដុល្លារកាណាដាដូច្នេះហើយខ្ញុំឱកាសនេះ សូមសិទ្ធិពុយទេសរៃពុយដោយបងស្រីទាំងនេះជួយចិត្តដៃសំសិទ្ធិដៃចម្រើនហើយសូមអធិស្ឋានផលបន្តតាមខ្សែសារបងស្រីជារៀងរហូតជាពិសេសសូមឲ្យរកស៊ីមានបានណាចាក់ចុះដំណើរកាត់កតជារៀងរហូតសាច់ជើងសិនហើយខាងគោរមានវិញណាមក ព្រឹងតែបុកជាមួយយើងនឹងអញ្ចឹងហើយឆែអីស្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 ដាប់រងថ្ងៃទៅនឹងតួមកឆែជាគេអស់អូអញ្ចឹងសកម្មជនហ្វេសប៊ុកអ្នករាយការណ៍ផ្សេងជិតនេះសោះខ្ញុំសូមថ្លែងអំណរគុណបងស្រីយ៉ាងជ្រាលជ្រៅអញ្ចឹងគ្រោះថ្នាក់ចរាចរណ៍ចាគ្រោះថ្នាក់ចរាចរណ៍អ៊ីស្មិនធម្មតាឯងបាទសម្រាប់លោកជឿណាគឺយកឡានគួរជាអាវុធសម្រាប់មនុស្សក្នុងបច្ចុប្បន្នឥឡូវបាទពួកយើងគុំ ពួកយើងជឿថាមិនមែនគ្រោះថ្នាក់ដល់ចៃដន្យទេគ្រោះបុកម្តងម្តងគឺទឹកតែម្តងកុំខ្មែរស្លាប់ចរណាហើយចំណាយឯរដ្ឋាភិបាលវិញជាខ្លងនៃខ្វាក់អត់មានយកបញ្ហានឹងដោះស្រាយឯងក្រុមនោះប្រជាជាតិបាទចាឥឡូវនឹងរឿងមួយទៀតរឿងព្រំដែនឯងមកព្រោះគេតម្រើនេះហើយយើងលំបុនកោតតាមដល់ហ្នឹង គេរាប់វាបងជាប្រាំដែរគឺជារឿងមួយដែលត្រូវកបបាទតែខ្ញុំថាខ្ញុំចាក់លើទឹកដីខ្មែរមានអីតំបន់សតំបន់ខ្មៅមានតែលើទឹកដីខ្មែរចុះទឹកដីយួនហើយនៅគ្មានតំបន់សតំបន់ខ្មៅផងហ្នឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលខ្មែរដែលស្នេហាជាតិយកខួរក្បាលទៅកឹកផងណាអូអីទេគេចង់ឈានពៀតទឹកដីយើងគេសម្លាប់ទៅយើងហើយសពថ្ងៃខ្មែរគោឈាមច្រើនណាស់ ហើយរដ្ឋាភិបាលអត់មានគិតគូរអ្វីទាំងអស់បាទអរគុណច្រើនបងស្រីកឹមស៊ីដែលបានសម្ដែងមតិបោពេញអាណិតជាជឿជឿថ្នាក់អាចបងស្រីខ្ញុំសំរងពលរដ្ឋាភិបាលនឹងជួយធ្វើជាជំនួយខ្មែរផងបាទជាជំនួយខ្មែររងបាទច្រើនណាស់បាទដោយសារតែរដ្ឋាភិបាលនឹងគេថារដ្ឋាភិបាលក្រមបានយូរបាទខ្ញុំសំរងពលថារដ្ឋាភិបាលនឹង เอาเกิดลางเวงประชาชนขมายออกตะไดให้ออกมีกลายนอกเกิดเตไปบ้องเคยจังมีอารมณ์ยังไม่บ้านมีอารมณ์ชื่อจังนะเราไปดูบ่ายืนทางเรียนเกี่ยประชาชนขมายชนชีพขมายชื่อจังนะได้เกชื่นเปลี่ยนตะไดขมายอย่างนี้เธอบ้องประชาชนขมายอย่างนี้ยังมีจัดชื่อจังนะบ้องปออริทัศน์บ้านนั่งชื่อมอบประชาชนขมายพ้องกลุ่มบัดเพลง ក្រៅមណារនិគមរបស់គេនឹងជាជាន់ថ្មីគ្នាឯងទៀតសំពោតតែប៉ុណ្្នឹងហើយសូមឲ្យជាតិយើងរស់ឡើងវិញបាទអរគុណច្រើនបងតាមសូមជម្រាបលា